បាទជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទដែលមកកាន់ Channel បាទ VOSA-Cambodia ទាំងអស់គ្នាពុកម៉ែបងប្អូនបាទនេះជាទស្សនវិជ្ជាបាទនៅបាទស្ពានគោកក្ដួចពុកម៉ែបងប្អូនដែលខ្ញុំបានផ្តិតពីបាទលើបាទអាកាសផងដែរពុកម៉ែបងប្អូនថ្ងៃនេះថតដ្រូនបាទដើម្បីផ្តិតទស្សនវិជ្ជាដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាផងដែរបាទចឹងនេះគឺពេលល្ងាចពុកម៉ែបងប្អូនបាទគឺថ្ងៃទី22ខែ7បាទឆ្នាំ2026ពុកម៉ែបងប្អូនបាទចឹងអត់សូវមានភ្លៀងពុកម៉ែបងប្អូនបាទចឹងនៅក្នុងខេត្តបន្ទាយមានជ័យយើងគឺអត់មានទឹកដែរបាទគឺស្រកមកវិញហើយពុកម៉ែបងប្អូនបាទចឹងដូចដែលវីដេអូប្រហែលថ្ងៃមុនខ្ញុំថតឲ្យពុកម៉ែបងប្អូនមើលបាទគឺទឹកមកទាំងខ្លាំងដែរបាទហើយត្រីមិនសូវមានទេពុកម៉ែបងប្អូនបាទហើយនេះទស្សនវិជ្ជាបាទហើយល្ងាចផងដែរពុកម៉ែបងប្អូនបាទអត់ដឹងទៅរកវីដេអូណាក៏ផ្តិតបាទទេសភាពបាទនៅជនបទស្រុកស្រែបាទស្ពានគោកក្ដួចបាទដែលជាតំបន់ដែលសម្បូរត្រីហើយក៏ពុកម៉ែបងប្អូនយើងមករកត្រីមែនទែនផងដែរពុកម៉ែបងប្អូននៅកន្លែងហ្នឹងបាទតែនាពេលនេះគឺអត់មានទឹកទេទឹកអស់ហើយពុកម៉ែបងប្អូនស្រកទៅទៀតហើយបាទចឹងឮថាចាប់ពីថ្ងៃទី20បាទខែ7ឆ្នាំ2026ទៅថ្ងៃទី10ខែ8អាចនឹងមានភ្លៀងមកវិញពុកម៉ែបងប្អូនអញ្ចឹងរយៈពេល20ថ្ងៃផងដែរបាទអញ្ចឹងក៏ឃើញពុកម៉ែបងប្អូនយើងបាទប្រជាកសិករគិតបាទស្ទុះស្ទាបាទរោបាទបូមទឹកដើម្បីដាក់ស្រែពុកម៉ែបងប្អូនបាទអញ្ចឹងជួនកាលស្រូវខ្លះក៏ចិត្តចេញផងដែរពុកម៉ែបងប្អូនបាទហើយទស្សនវិជ្ជាស្មាននេះគឺពុកម៉ែបងប្អូនយើងខ្លះក៏បាទពិសាអាហារពេលល្ងាចផងដែរបាទហើយនេះសិតតែតំណុំពុកម៉ែបងប្អូនបាទគឺតំណុំរៀងច្រើនដែរបាទនេះសិតតែតំណុំហើយក៏ឃើញបងប្រុសមួយគាត់កំពុងតែបាទដាក់មហូងផងដែរពុកម៉ែបងប្អូនបាទប៉ុន្តែដូចមិនសូវឃើញត្រីទេពុកម៉ែបងប្អូនប្រហែលគាត់ជារាយមងពុកម៉ែបងប្អូនបាទហើយតំណុំនៅជិបសងខាងគឺច្រើនមែនទេពុកម៉ែបងប្អូនបាទតំណុំបាទចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបាទចង់ដឹងថាវីដេអូបន្តបន្ទាប់របស់ខ្ញុំបាទយ៉ាងម៉េចយ៉ាងណាសូមពុកម៉ែបងប្អូនទាំងអស់គ្នាបាទតាមដានដូចតទៅបាទជាមួយនឹងបទភ្លេងបាទក្នុង YouTube ផងដែរពុកម៉ែបងប្អូនបាទហើយមួយទៀតក៏អរគុណពុកម៉ែបងប្អូនបាទនៃការគាំទ្របាទ Channel របស់ខ្ញុំបាទហើយ Channel របស់ខ្ញុំមិនសូវជាឡើង view ប្រហែលទេពុកម៉ែបងប្អូនប៉ុន្តែនៅតែព្យាយាមធ្វើដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាបាទអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាបាទតាមដានទាំងអស់គ្នាដូចតទៅ